ទៀតថ្មមានក្រោដាក់មក2ក្រោមកទៀតទៀតអីទៀតថ្មមកក្រោ2000ណាតែតែហើយដកអានោះគេមកដាក់មកអត់ត្រូវដូចហ្នឹងលេងតែសាំទៀតអត់បានទេលោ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 លឿនខ្លាំងហើយໄປແມ່ນហ្នឹងសំឆេកសំឆេកហ្នឹងហេសុំមកចិត្តចិត្តត្រៃគុំយំមិនច្បាស់ជាមួយអូនធ្វើបាបស្ងួនខ្លាំង